បាទសួស្តីហ្នឹងហើយបងប្អូនបងប្អូនមើលមុខចាក់ទូរស័ព្ទយើងយើងខ្វះកន្លែងមួយណាដែលអឺជួយឲ្យយើងងាយស្រួលក្នុងការធ្វើអឺអនឡាញណាបងប្អូនបាទអញ្ចឹងអឺខ្ញុំបានឲ្យបងប្អូនមើលថាអេរូបភាពយើងធ្វើម៉េចឲ្យស្អាតណាមួយបងប្អូនមានរូបភាពខ្លួនឯងណាបងប្អូនខ្លួនឯងហើយសំខាន់ Gmail បាទនេះខ្ញុំចូលអាកន្លែងសិននេះបាទចូលមកកិនមកកិនខ្ញុំហើយអឺខ្ញុំចូលក្នុង Gemini Gemini នេះធ្វើរូបភាពបងប្អូនបាទ Gemini ប៉ុន្តែបងប្អូនទូរស័ព្ទបងប្អូន download Gemini វាមកទូនឹងកញ្ចក់បានណាបាទនេះខ្ញុំចូលក្នុង Gemini បងប្អូនចុចចូលក្នុង Gemini ហើយបងប្អូនឃើញអត់ដែលមាន4ជ្រុងក្រោមណា ASK Gemini បងប្អូនអឺអាចទៅសេអឺខំសាំងទុកទៅបានអានេះខ្ញុំទៅសេថាសាររូបភាពអឺមុខណែដូចចូលកាន់ microphone នៅក្នុងបន្ទប់ណាកន្លែងប្រជុំសកម្មនាណាបងប្អូនបាទហើយមានអ្នកចូលរួមមានផលិតផលអឺមានរូបភាពខាងក្រោយអញ្ចឹងខ្ញុំដាក់ណាមានខ្លះនេះរូបភាពខ្ញុំមួយចូលមកបងប្អូនចុច file ចុច file ហើយបងប្អូនទៅមើលនៅរូបភាពណាបងប្អូនបាទនេះរូបភាពអឺខ្ញុំរូបភាពខ្ញុំនៅក្នុងកន្លែង download ទៅមើលរូបភាពអឺខ្ញុំណាចុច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 ហើយរូបភាពមួយបឹបនេះរូបភាពមួយអាហើយចុចសញ្ញាបូកទៀតណាបងប្អូនបាទអេយើងដាក់ផលិតផលមួយណាផលិតផលមួយណាដែលវាណាត្រូវក្នុងអឺគេថាសរីរាង្គកាយរបស់យើងចុះខ្ញុំមើលថាចុះខ្ញុំដាក់យើងហើបដាក់យើងហើបណាខ្ញុំមើលរូបភាពទីមួយទៀតរូបភាពទីមួយទៀតខ្ញុំមើលរូបភាពមួយណាដែលអឺមើលថយអឺចូលមើលរូបភាពអឹបខ្ញុំដាក់រូបភាពនេះចាស់នេះរូបភាពនេះខាងសុខភាពអញ្ចឹងខ្ញុំបាន3រូបភាពខ្ញុំចុចព្រួយណាចុចព្រួយហើយនៅចាំអឺ AI គេអឺកាត់តរូបរបស់យើងជាមួយចៃម៉ូរបៀបយ៉ាងម៉េចបងប្អូនចាំមើលណាបាទណាឃើញទេបងប្អូនបាទងាយងាយទេអឺកំពុងកំពុងសាងភាពអឺមកហើយឃើញអត់រូបភាពខ្ញុំកំពុងតែបรรยายឃើញអត់បងប្អូនបាទឃើញទេអឺយើងបានរូបភាពហើយយើងចុចចុចព្រួញអឺ download ណា download បាទអានេះយើងអឺចាប់ចាប់ក្នុងការអឺកាត់តរូបភាពអញ្ចឹងខ្ញុំចង់បានរូបភាពទៀតទី1អឺទី1ខ្ញុំដាក់ទៀតដែរអឺដាក់ដូចគ្នាអឺនេះខ្ញុំចង់បានរូបភាពមួយទៀតណាខ្ញុំក៏ចូលណាដែលបងប្អូនបាទឃើញទេក្នុង file ក្នុង file ណារូបភាពទៀតណាទៅមើលអញ្ចឹងខ្ញុំមើលរូបភាពអឺមួយណាដាក់ដាក់រូបភាពអឺទៀតទៅបាននេះតែខ្ញុំដូរបាទបេកោក្រោយខ្ញុំដូរផលិតផលណាដូរផលិតផលដូរបេកោចុចទៀតអឺបែបរូបភាពនេះដែរគេតែដែលខ្ញុំដាក់ផលិតផលបើតែយើងធ្វើវីដេអូឃ្លីបមួយយើងត្រូវតែមានផលិតផលផលិតផលដាក់បានឲ្យគេឃើញអាយើងអឺមានផលិតផលតែអានេះខ្ញុំដាក់ background ក្រោយ background ក្រោយខ្ញុំមានរូបភាពមួយទៀតដែរអឺ ងាយបងប្អូនងាយងាយទេបងប្អូនធ្វើតែសំខាន់ Gmail របស់យើងអាសំខាន់ Gmail របស់យើងណាខ្ញុំដាក់ online ខ្ញុំដាក់ online អាមិនបីរូបភាពហើយបងប្អូនអញ្ចឹងខ្ញុំអឺបញ្ជូននេះណាអាជំរបៀបចេញមកស្អាតអត់នេះអានេះយើងកាត់តរូបភាពឲ្យ AI កាត់តឲ្យក្នុង Google G Gemini Gemini អើបានហើយឃើញអត់បងប្អូនបាទនេះអឺពេញហើយអឺពេញហ្នឹងបងប្អូនអញ្ចឹងខ្ញុំអឺចុច download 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 រូបភាពដាក់ណាអឺបានហើយអត់នេះបានហើយបានរូបភាពណារូបភាពមកហើយអញ្ចឹងគឺអត់អានេះថាយើងមានកាត់តអឺរូបភាពណារូបភាពខាងអនឡាញអញ្ចឹងបាទបងប្អូននេះគឺការដែលយើងក្នុង Google Gemini ណាបាទ។